propon Toyota nơi ở kia Seven Resident Condo bật chia bị sách lần này. Seven Resident Condominium trong nay là hốt đón một khay pram chân ám khăn ông ca bóng rung lúa mùi rối phía rồi. ប្រព័ន្ធតយោទឹកគឺជាប្រព័ន្ធមួយដែលបែងចែកជាបីប្រព័ន្ធទឹកស្អាតប្រព័ន្ធទឹកកខ្វក់ប្រព័ន្ធទឹកភ្លៀងសម្រាប់ប្រព័ន្ធទឹកស្អាតគឺយើងប្រើតយោ PPO មាន ធ្វើដូចនេះគឺដើម្បីកាត់បន្ថយក្លិននៅក្នុងបន្ទប់តយោទឹកម៉ាស៊ីនត្រជាក់បង្ហូរចូលទៅក្នុងតយោទឹកភ្លៀងដែលបែងចែកដាច់ពីឬក៏ហូរតាមបន្ទប់ទឹកតយោម៉ាស៊ីនត្រជាក់មិនហូរលោកឡំជាមួយនឹងតយោទឹកកខ្វក់ទេគឺវាហូរដាច់ដោយឡែកជាមួយប្រព័ន្ធទឹកភ្លៀងមូលហេតុគឺការពារកុំឲ្យមានក្លិនចូលទៅម៉ាស៊ីនត្រជាក់ បាកាមានតូរីនរ៉ូយ៉ាល់ជែលលីនិងយិនសិនកូរ៉េបាកាស៊ូហ្គាហ្វ្រីអ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំង